Fashion! Na? Hot Coal wie. ប្រុសអីប្រុសទៅវិញទៅបាត់ហើយតបជុំមកអានឹងវាមិនមកនេះមិនមកណាណាព្រោះថតតែឆ្ងាយស្នែងប្រុសចាន់នេះដល់ខ្នាយឡើងទៀតសូបឡាយទូទៅមិញមិញស្រស់មិញថាហើយហើយទៅណាហើយនឹងឡាពាក់មួយមើលស្រស់ហើយថាពួកអស់ហ្នឹងទៅស្រែខាងណាមកទៅហោអីឃើញដៃអីមកទាំងនៅក្នុងហ្នឹងដល់គាត់និយាយមកអាស្អីគេនេះលើដៃស្អីទៀតអត់ហ៊ានយកខ្លាចពួកអាណាលួចយកលាក់ហ្នឹងលើគឺពួកឯងទៅបាត់ហើយទៅទៅមកបានធ្វើអីបាទបកកាអត់ទេលោកចោលទៅ